្រានបាតរបស់យើងថ្ងៃនេះយើងចង់រៀបរាប់ត្រុសត្រុសអំពីបដិវត្តមួយបាទបដិវត្តមួយហ្នឹងគឺដែលធ្វើឲ្យយើងរាល់ថ្ងៃហ្នឹងបានរស់រៀនមានជីវិតបានមកអង្គុយពុកប្រាច់ Facebook បានមកអង្គុយស្ដាប់អង្គពុកប្រាច់ Facebook មានឡានមានផ្ទះនៅមានបាយហូបគ្រប់គ្រាន់មានសុខសន្តិភាពគឺដោយសារតែការនោះបដិវត្តមួយខ្ញុំអនុញ្ញាតឲ្យបងប្អូនសាក់លបងខមមិនមើលតើខ្ញុំចង់និយាយពីបដិវត្តស្អីគេរបស់នានាគេខ្ញុំសរសេរខ្ញុំថាការនោះបដិវត្តមួយមានណាអាចឆ្លើយត្រូវសង្ឃឹមតើបងប្អូនមិនពិបាកឆ្លើយទេអ្នកដែលធ្វើបដិវត្តហើយបានជោគជ័យបាទបានជោគជ័យហើយហុចផលប្រយោជន៍ជាច្រើនដល់ប្រទេសជាតិរបស់យើងគឺគណបកប្រជាជនកម្ពុជាបាទដែលកាលដើមឡើងគេហៅថាគណបកកុម្មុយនីស្តកម្ពុជាណាបាទយើងមិនអាចកែប្រែប្រវត្តិសាស្ត្របានទេពីដើមមកគេហៅគណបកកុម្មុយនីស្តចឹងមែនហើយរហូតដល់រាល់ថ្ងៃហ្នឹងគឺបងប្អូនយើងខាងប្រឆាំងគាត់នៅតែលៀបពណ៌បាទគាត់នៅតែលៀបពណ៌ CPP ហ្នឹងថាជាបកកុម្មុយនីស្តអ្នកខ្លះទៅបន្ថែមទៀតទៅគេហៅថាបកយួនអាខ្លះទៀតទៅវាសរសេរថាបកហូជីមិញហ្នឹងក៏មានដែរបាទច្រើនរាប់ទាំងអាមស៊ីតែញ៉ាសូនរាំងស៊ីបាទសូនរាំងស៊ីឬចប់រាំងស៊ីគឺថាសិតតែបានដាក់ឈ្មោះឲ្យបក CPP ឬភាសាខ្មែរហៅថាគណៈបកប្រជាជនកម្ពុជានេះគឺជាបកយួនបង្កើតយួនបង្កឡើងហើយបច្ចុប្បន្ននេះនៅមានយួនបង្កប់ព្រមទាំងបញ្ជាពីលើទៀតបាទអានឹងវាអញ្ចឹងខ្ញុំមិនបានមានពេលវេលាគ្រប់គ្រាន់ដោយសារយើងមានប្រធានបទជាច្រើននៅខាងក្រោយខ្នងឲ្យលំអិតយកតែរឿងប្រវត្តិរបស់គណៈបកប្រជាជនកម្ពុជានឹងលើកមកឲ្យលំអិតតាំងពីការកកើតឆ្នាំ1951ណានាដឹកនាំហើយដឹកនាំចលនាបដិវត្តដំបូងនឹងវាយ៉ាងម៉េចបាទទូសមុទ្រនឹងវាយ៉ាងម៉េចក្រោយមកទៀតមកហេតុអីក៏ចេញសឡុតសមកសពបែបសពយ៉ាងនឹងវាវែងឆ្ងាយណាស់បាទវែងឆ្ងាយណាស់យើងធ្វើមកសូមិនចប់ទេបាទយើងឲ្យរៀបរាប់ហើយភាពជុះចត់ភាពបរាជ័យរបស់គណៈបកគុំនៃកម្ពុជានឹងពីអតីតកាលនឹងវាដូចម្លេចខ្លះការតស៊ូចំនួនបារាំងវាយ៉ាងម៉េចក្រោយមកទៀតមកបង្កើតបានជាចលនាខ្មែរឥសរៈរហូតដល់ទៅអស់ពីតស៊ូនយោបាយត្រឹមតែមកចុះកសែតចុះអីណាសរសេរអត្តបទបំផុសលិចបំផុសកើតគេក៏កកើតចេញជាកម្លាំងតបបាទមានតបតាំងពីបន្តិចបន្តួចមកគ្រាប់ពីរគ្រាប់រហូតដល់មានតបដល់រាប់ម៉ឺននិងរាប់សែននាក់នេះយើងគ្រាន់តែសង្ខេបប៉ុណ្ណឹងក៏ប៉ុន្តែអ្វីដែលយើងធ្វើការចាប់អារម្មណ៍បាទគណៈបកនេះនៅក្នុងក្រោមការដឹកនាំមួយរយៈពេលរបស់សឡុតសហៅប៉ុលពតបាទគណៈបកនេះបានដឹកនាំប្រទេសមួយរយៈពេលខ្លីគឺ2ឆ្នាំ8ខែនិង20ថ្ងៃបាទចន្លោះឆ្នាំ1975ដល់ឆ្នាំ1979បាទបានក្លាយទៅជាអ្នកទោសប្រវត្តិសាស្ត្របាទអាហ្នឹងយើងត្រូវតែទូទាត់លត់សោយយើងត្រូវតែមើលឲ្យដឹងបាទក្រោយមកទៀតមកក៏មានបដិវត្តក្នុងបដិវត្តបងប្អូនយល់ខ្ញុំប្រើពាក្យបដិវត្តក្នុងបដិវត្ត
ឺបានន័យថាមានក្រុមអ្នកតស៊ូមួយក្រុមនោះដែលដឹកនាំដោយតាជាស៊ីមហេងសំរិនហ៊ុនសែនបាទហោហែហ្នឹងបាទអឺឥសរាជនខ្ពស់ខ្ពស់នៅក្នុងជួរតែណែកម្លាំងគណៈបកកុម្មុយនីសកម្ពុជាគឺថាបានប្រែក្លាយបាទពីអ្នកគ្រប់គ្រងនឹងធ្វើកិច្ចការងារឲ្យរបបប៉ុលពតហក់ចេញទៅបង្កើតជារណសេរហើយជាកម្លាំងរំដោះសង្គ្រោះជាតិបាទចំណងនោះចំណងនោះគេហៅថាកម្លាំងសង្គ្រោះជាតិអនុញ្ញាតឲ្យបងប្អូនអាចរំលឹកបានសូមមេត្តាជួយសរសេរឈ្មោះរណសេរមួយបាទរណសេរនោះខ្ញុំមិនដឹងទេអង្កាលពីឆ្នាំ79ហ្នឹងខ្ញុំអត់ដឹងថាកកើតពី78នៅមានមុតនៅមានម៉ាំងអីខ្ញុំអត់ដឹងទេពីព្រោះខ្ញុំនេះគឺចាំមកគេមករំដោះអាលនឹងមានសេរីភាពហ្នឹងអញ្ចឹងអត់ដឹងបាទគេហៅថារណសេរអីគេរំខានសរសេរមករៀងវែងបន្តិចតែវាក៏គួរតែព្យាយាមសរសេរដើម្បីកុំឲ្យភ្លេចគេហៅថារណសេររូបរួមអរណសេររូបរួមអឺស្អីរណសេរអីមើលសង្គ្រោះជាតិបាទច្រឡំនោះបាទបង្កើតជារណសេរសាមគ្គីសង្គ្រោះជាតិអូមានម្ដងទៀតរណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាបាទត្រឹមត្រូវបាទលោកណុកមនីលោកសរសេរបានលឿនហើយត្រឹមត្រូវតាមអក្ខរាវិរុទ្ធអ្នកជើងចាស់អញ្ចឹងសេះសកលសេរីខ្ញុំបាទសួស្ដីលោកប្អូនកសលថ្ងៃនេះក៏មានពេលទំនេរបាទឃើញអនឡាញមើលហើយកំពុងចូលរួមខមមិនបន្តិចមកយ៉ាងហោចណាស់ក៏សរសេរពាក្យថារណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាដែរអូខេឥឡូវនេះយើងមិនរៀបរាប់លម្អិតពេកទេគ្រាន់តែអ្វីដែលយើងចង់លើកក្នុងថ្ងៃនេះខ្ញុំនិយាយអំពីធនធានមនុស្សពេលបច្ចុប្បន្ននិងពេលអតីតកាលវាយ៉ាងម៉េចអ្វីដែលយើងចង់កដោបយកមកពិភាក្សាកដោបយកមកព្រោះប្រាច់គ្នារឿងនេះគឺយើងចង់និយាយអំពីអតីតកម្មាភិបាលបាទជំនាន់នោះយើងហៅថាកម្មាភិបាល1979មកក្រោយរំដោះភ្លាមមន្ត្រីដែលធ្វើការងារក្នុងជួររដ្ឋាភិបាលគេហៅថាកម្មាភិបាលបើថែមតិចទៀតទៅគេហៅថាកម្មាភិបាលបដិវត្តអីចឹងទៅបាទតែជារួមគេច្រើនហៅថាកម្មាភិបាលហៅសមមិត្តសមមិត្តនារីអីចឹងទៅយើងចង់ជម្រាបបងប្អូនកូនក្មួយឲ្យបានជ្រាបថាក្នុងអំឡុងសម័យឆ្នាំ1979មកដល់79មក89 79មក79យ៉ាប់មកពី79មក89នេះគឺជាដំណាក់កាល10ឆ្នាំបាទដំណាក់កាល10ឆ្នាំដែលយើងតស៊ូលំបាកកសាងប្រទេសយើងវាមានព្រឹត្តិការណ៍ច្រើនណាស់បាទឲ្យយើងរៀបរាប់អង្គប្រុសប្រាជ្ញរបស់យើងធ្លាប់រៀបរាប់ជារឿយៗមកហើយបាទតាំងពីមិនទាន់មានប្រាក់ខែតាំងពីមិនទាន់មានលុយចាយបាទរំដោះភ្លាមមិនទាន់មានប្រាក់ចាយទេហើយយើងនាំគ្នាចាយមាសចាយអង្ករបាទផ្លាស់ប្ដូរគ្នារូបិយប័ណ្ណរបស់យើងគឺជាផលិតផលផ្លាស់ប្ដូរគ្នាអីអញ្ចឹងទៅបាទអរគុណច្រើនហើយដល់ក្រោយមកទើបយើងញែកវាយើងញែកវាអំពីសារជាតិនៃមន្ត្រីរបស់យើងសារជាតិនៃមន្ត្រីរបស់យើងអំឡុងក្នុងរដ្ឋកម្ពុជាអំឡុងក្នុងសាធារណរដ្ឋប្រជាមានិតកម្ពុជាយើងទាំងអស់គ្នាទទួលស្គាល់ថាមន្ត្រីបច្ចុប្បន្នយើងហៅមន្ត្រីកាលនោះយើងហៅថាកម្មាភិបាល
ស្ទើរតែទាំងអស់ទូទាំងប្រទេសគឺជាបុគ្គលល្អណាស់ទាំងសិលធម៌ទាំងការរស់នៅទាំងគោលជំហរបម្រើជាតិទាំងគោលជំហរស្រឡាញ់ជាតិទាំងគោលជំហរស្មោះត្រង់នឹងជាតិមិនចេះលួចជាតិមិនចេះស៊ីសំណូកអ្វីអ្វីចំនួនសាធារណរដ្ឋប្រជាមានិតកម្ពុជានិងចំនួនរដ្ឋកម្ពុជានោះនិយាយឲ្យខ្លីមុន93យើងពិតជាស្មោះត្រង់មែនល្អណាស់បាទចង់ជំរាបបងប្អូនថាល្អណាស់ឯកភាពដែរទេក្មេងៗក្មួយក្មួយដែលកើតមិនទាន់ដែលមិនអាចដឹងក្តីកាលពីចំនួននោះជួនកាលគាត់នៅអាយុត្រឹម4 10ឆ្នាំ7ឆ្នាំណា79 80 81 82 83ហ្នឹងគឺថាគាត់អត់ដឹងទេព្រោះគាត់ដឹងតែស៊ីបាយគាត់ដឹងតែទៅរៀនណាតែសម្រាប់ពួកយើងដែលមានវ័យប្រហាក់ប្រហែលគ្នាជាមួយនឹងខ្ញុំបាទនេះទទួលស្គាល់ថាអញ្ចឹងដែរអត់ទទួលស្គាល់ថាកម្មាភិបាលរបស់យើងល្អណាស់ល្អណាស់ក៏មិនពិតវាយើងរស់នៅមិនមែនជាសហករណ៍ឬមួយក៏រស់នៅមិនមែនអស៊ីរបបរួមឆ្នាំបាយរួមអីដូចសម័យប៉ុលពតយើងមានសេរីភាពដើរហើរក៏ប៉ុន្តែយើងត្រូវតែហ៊ានទទួលស្គាល់ថាកម្មាភិបាលចំនួននោះពិតប្រាកដគឺមានឆន្ទៈល្អណាស់បាទល្អខ្ញុំទទួលស្គាល់ពីព្រោះខ្ញុំក៏ជាធាតមួយនៃចំណោមធាតរាប់ម៉ឺនអ្នកនៃបੰដាកម្មាភិបាលទាំងអស់នោះអូខេអញ្ចឹងដែរអត់អ្នកដែលកើតតាន់អ្នកកើតមិនតាន់មិនរំខានទេមិនបាច់ឆ្លោយណាណាសុំប៉ុណ្ណឹងមួយសិនដើម្បីឲ្យក្មេងៗអត់ចេះហេតុអីបាទខ្ញុំចិត្តតែសួរថាឲ្យរំខានអញឲ្យមកខមមិនអូខេឬឯកភាពទៅអីនិយាយទៅវិថីអត់ទេដែលខ្ញុំទៀមទាបញ្ជាក់នេះគឺខ្ញុំចង់ឲ្យក្មួយក្មួយក្មេងក្មេងចំនួនក្រោយដែលវាកំពុងតែអង្គុយមើលនិងអង្គុយស្ដាប់យើងនេះវាអាចដឹងថាអ្វីដែលអង្គពុកប្រាជ្ញយើងលើកមិនមែនជារឿងអត្តនោម័តមិនមែនជារឿងកុហកគាត់ទេគឺមានបងប្អូនជាច្រើនគ្រប់ត្រោឲ្យខមមិនថាឯកភាពនិងអូខេអានឹងបានវាសំខាន់ណែមិនមែនខ្ញុំចង់បានខមមិនច្រើនមកបងប្អូនយកមកកើតជាដុល្លារឲ្យខ្ញុំជាលុយឲ្យខ្ញុំកូនឬអាចភេអត់ទេយល់ពីគោលបំណងរបស់អង្គប្រុសប្រាជ្ញយើងអត់យើងគ្រាន់តែចង់បញ្ជាក់ឲ្យក្មេងៗដែលវាអត់ដឹងវាថាអាចារ្យសវណ្ណក៏ហក់អញណាអានេះនិយាយតែម្នាក់វាគេដាក់ផ្សេងទៀតគេមិនគិតអញ្ចឹងផងគេមិនយល់ថាអញ្ចឹងផងរឿងហ្នឹងបែបមិនពិតទេដឹងយើងចង់ប៉ុណ្ណឹងគ្រាន់តែចង់បញ្ជាក់ថាវាពិតមែនដែរអត់អ្វីដែលយើងលើកពីព្រោះរឿងនេះវាជារឿងអតីតកាលមែនទេអូខេបាទអញ្ចឹងអរគុណណាចំពោះប្រិយមិត្តដែលជួយខមមិនបញ្ជាក់ការពិតថាកម្មាភិបាលយើងពិតជាល្អមែនអូខេក៏ប៉ុន្តែយើងបានមើលឃើញបងប្អូនយើងមើលឃើញពីធនធានមនុស្សដែលជាមន្ត្រីរាជការយើងណានៅក្នុងចាប់ពីឆ្នាំ93និយាយរួមគឺចាប់តាំងពីឆ្នាំ93ក្រោយពេលមានការបោះឆ្នោតដោយអ៊ុនតាក់ចូលរួមហោហែតប៉ែលោតមកយើងក៏បានជារដ្ឋាភិបាលចម្រុះមួយណារវាងហ៊ុនសេពេចនិងគណៈបកប្រជាជនកម្ពុជានឹងឯងក្នុងពេលនោះយើងចាប់ផ្ដើមមើលឃើញថាសង្គមយើងប្រែប្រួលស្រឡះចាស់កលាប់ចាក់បាទកលាប់ចាក់ដែលគួរឲ្យភ័យផ្អើលមែនទែន
ក្លាប់ចាក់យ៉ាងម៉េចកម្មាភិបាលដែលធ្លាប់ល្អបានคลายទៅជាមន្ត្រីដែលមិនល្អកម្មាភិបាលដែលធ្លាប់ស្អាតស្អំបានคลายទៅជាមន្ត្រីពុករលួយកម្មាភិបាលដែលមិនធ្លាប់ទទួលសំណូកបានคลายទៅជាមន្ត្រីទទួលសំណូកកម្មាភិបាលដែលមិនចេះលូនក្រាបចង់បានតំណែងបានคลายទៅជាមន្ត្រីដែលចេះលុតចង្គង់លូនក្រាបសំពះសោកប៉ាន់ចង់បានទូនីតិឋានៈនិងបុត្រស័ក្តិមែនតែទេនេះគឺជារបបមួយរបបនយោបាយសង្គមនេះក៏យើងចាំបាច់ត្រូវតែដឹងតើការបត់បែនអំឡុងឆ្នាំ1993នេះសូមបងប្អូនខមមិន1993គាត់តែចេះសេលេខ1993ពិតជាមានការបត់បែនយ៉ាងធំមួយក្រោយពេលយើងកើតបាននៅព្រះរាជាណាចក្រកម្ពុជាទី2នេះអ្វីដែលជារបស់រដ្ឋកម្ពុជាអ្វីដែលជាភាពល្អប្រសើរដែលយើងបានពោលខាងដើមវាត្រូវរលាយខ្សល់ទាំងអស់មិនអាចស្ទើរទៅអស់និយាយចេះតែមកស្ទើរតែអស់មែនដែរទេចឹងណាក្មួយក្មួយទាំងប្រុសទាំងស្រីទាំងឡាយដែលក្មួយកើតមិនតន់ក្មួយកប3តែយល់ឲ្យដឹងថាតើការវិវត្តរបស់ប្រទេសយើងមាតុភូមិយើងនឹងវាមានដំណាក់កាលធំធំស្អីខ្លះខ្ញុំគ្រាន់តែសង្ខេបអញ្ចឹងទេតែអ្វីដែលយើងចងចាំបានខ្ញុំធ្លាប់លើកជារឿយរឿយអ្វីដែលយើងចងចាំបានគឺមន្ត្រីដែលហែហមមកជាមួយនឹងគណៈបកហ៊ុនសប៉ាច់ដែលមានអត្រាភាគរយខ្ពស់បំផុតនៅក្នុងរដ្ឋាភិបាលបានពំនាំបង្កើតនៅវប្បធម៌ពុករលួយរញ៉ៃរញ៉ៃនៅក្នុងសង្គមរដ្ឋបាលរបស់យើងមែនដែរទេដល់តែអញ្ចឹងទៅនេះកម្មាភិបាលដែលមានគោលជំហររឹងមាំនៅក្នុងជួបបកប្រជាជនកម្ពុជាមួយចំនួនក៏ចាប់ផ្ដើមប្រែធាតតាមគេតាមឯងរត់ឲ្យទាន់សភាពការយើងពិបាកនឹងបន្ទោសពីព្រោះភិកច្រើនសង្គមប្រជាធិបតេយ្យសរីពហុបកភិកតិចត្រូវគោរពភិកច្រើនហើយបើភិកច្រើនវានាំភាពបង្កើតភាពរញ៉ៃរញ៉ៃសោកប៉ាន់លូនក្រាបស៊ីសំណូកចេះសោកចេះលួយរបស់ជាតិភាកច្រើនគឺវាទៅអញ្ចឹងឲ្យធ្វើម៉េចអាភាកតិចវាត្រូវតែរត់តាមអាភាកច្រើនមែនដែរទេអញ្ចឹងកម្លាំងកម្មាភិបាលដែលល្អល្អចាប់ផ្ដើមប្រែធាតបឹកបាទប្រែធាតខ្លាំងជាងគេគឺអ្នកដែលមានឱកាសប្រែធាតតែអ្នកកម្មាភិបាលថ្នាក់កណ្ដាលនៅមកក្រោមភិកច្រើនអត់មានឱកាសប្រែធាតទេគាត់មិញមាំងឃើញគេមានឃើញគេបានឃើញគេឡើងធំឃើញគេចាប់ផ្ដើមបដូរពីជីម៉ូតូទៅជីឡានធ្លាប់នៅផ្ទះតូចឡើងទៅជីវិឡាធ្លាប់មានអរិយធម្មនីលកាកចាស់មួយចាប់ផ្ដើមសត្វមានជាត្រាដាំពេជ្រ៣សត្វផ្លាកដៃដាំពេជ្រព្រោងព្រាតដល់អញ្ចឹងគាត់ស្រឡាំងកាតែគាត់អត់មានលទ្ធភាព
ទី1គ្មានប្រាក់ទៅសូកគេអាហ្នឹងទី1ទៅទី2ឆន្ទៈរបស់គាត់អត់ចង់អាហ្នឹងក៏មានមួយចំនួនដែរអញ្ចឹងគាត់នៅថែរក្សាជំហរគាត់ជាកម្មាភិបាលល្អដដែលល្អដដែលអត់ទៅតាមគេចង់តាមក៏តាមអត់បានដោយសារអីអត់មានលុយទៅសូកគេហើយបើចង់យកលុយទៅសូកគេមានលុយទៅសូកគេទៅលក់ផ្ទះលែងឲ្យប្រពន្ធកូននៅដល់អញ្ចឹងអត់សូវទុកចិត្តក៏ចេះតែទ្រាំរស់នៅតាមសមាជិកវោអញ្ចឹងទៅអញ្ចឹងកម្មាភិបាលជំនាន់ហ្នឹងវាមាន2វាមាន2ប្រភេទអាមួយនោះវាប្រែធៀបទៅជាមន្ត្រីគេឡើងទៅជាឯកឧត្តមគេឡើងទៅជាលោកជំទាវឡើងទៅជាអគ្គញាមហាសិទ្ធិអស់ទៅអែមកក្រុមទៀតនោះនៅប្រឹងថែរក្សាខ្លួនធ្វើជាកម្មាភិបាលក៏រស់នៅតាមសមាជិកវោមិនស្លាប់តណាទេក៏តែរស់នៅត្រឹមតែមករស់មករស់រហូតមកទល់ដល់រាល់ថ្ងៃហ្នឹងក៏នៅកកោកមែនដែរទេមែនដែរទេចំណុចនេះយើងត្រូវតែទទួលស្គាល់ការពិតហើយបច្ចុប្បន្ននេះបងប្អូនកូនក្មួយទាំងឡាយខ្ញុំនិយាយឈានចូលមកដល់បច្ចុប្បន្ននេះអស់ហ្វុនសេប៉ិចទៅហើយអស់គណៈបកប្រឆាំងទៅហើយនៅសល់កូនបកតូចតាចរមិរមក19ទៀតក្រនកំដរឆាបច្ចុប្បន្ននេះ125អាសនៈលើ125អាសនៈគឺគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាដែលជាសមមិត្តអតីតសមមិត្តធ្លាប់ធ្វើបដិវត្តតាំងពីស៊ីអង្គកប៉ុកស៊ីបាយស្មុកពាក់ស្បែកជើងកង់ឡានជួបក្បាលក្រម៉ាពេលនេះមន្ត្រីមួយចំនួនធំបានคลายទៅជាអស្ចារ្យអស្ចារ្យមានឡានមានផ្ទះមានអំណាចពេញតាគេរស់នៅផុតមេផុតអាកាសអូខេយើងមិនទោមនោះយើងមិនចំណែននន្ទាជាមួយនឹងអ្នកទាំងអស់នោះទេតែយើងគ្រាន់តែលើកឲ្យបងប្អូនដឹងគេបានកាន់កាប់ក្បាលម៉ាស៊ីនរត់ក៏វាត្រឹមត្រូវហើយជាយុទ្ធមិត្តធ្លាប់ហែហោមក្រីក្រលំបាកតាំងពីនៅក្នុងព្រៃការជំនន់ដើមគេហៅចោលព្រៃនិយាយឲ្យអស់ប្រវត្តិតស៊ូដើមមកគេហៅក្រុមអ្នកដែលកាន់អំណាចរាល់ថ្ងៃគេហៅពួកចោលព្រៃពួកចោលព្រៃពួកតស៊ូក្នុងព្រៃអញ្ចឹងខាងរដ្ឋាភិបាលទាំងខាងសម័យសង្គមរាជនិយមក៏ហៅពួកកម្លាំងខ្មែរក្រហមហ្នឹងណាពួកបដិវត្តហ្នឹងគេហៅថាពួកចោលព្រៃមកសម័យលន់នល់ក៏គេហៅពួកចោលព្រៃដែរបាទមកដល់សម័យអពតក៏គេហៅក្រមអនិញរណសេហ្នឹងសាមគ្គីសង្គ្រោះជាតិកម្ពុជាហ្នឹងក៏គេហៅថាពួកចៅព្រៃដែរមែនទេទើបតែក្រោយពេលរំដោះទេទើបខ្លាយទៅជាអ្នកកាន់កាប់ប្រទេសម្ដងទើបគេហៅថាអ្នករដ្ឋាភិបាលវិញពីដើមមកគេហៅថាចៅព្រៃតាមែនទេទទួលស្គាល់អញ្ចឹងឯងបាទឥឡូវនេះអត់ទេបាទឥឡូវនេះគឺយុទ្ធមិត្តដែលធ្លាប់ហែហោមតស៊ូលំបាកវេទនាពីជំនាន់អតីតកាលយូរលង់មកហើយនោះបាទអ្នកខ្លះក៏ស្លាប់ទៅបាត់ទៅអ្នកខ្លះក៏នៅរស់ទៅបច្ចុប្បន្នអ្នកខ្លះក៏ចូលនិវត្តន៍តែយើងមើលឃើញសប្ងៃហ្នឹងគឺវាមានឥឡូវយើងលើកឧទាហរណ៍ដូចជាថ្មីថ្មីនេះលោកញឹមបណ្ដាអីចឹងឃើញទេបាទនឹងគឺសិតតែជាអតីតយុទ្ធមិត្តរួមងប់រស់វេទនាជាមួយនឹងសម្ដេចនាយកសម្ដេចសៃឈុំសម្ដេចជាស៊ីមហ្នឹងណាច់សខេងហ្នឹងគឺថាសត្យយុទ្ធមិត្តរួម
សុខរួមទុក្ខរួមស្លាប់រួមរស់ជាមួយនឹងគ្នាទាំងអស់ក៏ប៉ុន្តែជួនកាលក៏ផ្លាត់ដែរណាផ្លាត់អញ្ចឹងបាទផ្លាត់អញ្ចឹងលោកញឹមបណ្ដាបានคล้ายទៅជាប្រធានបတ်មួយយកមកប្រៀបធៀបជាមួយនឹងយុនមីនថ្មីថ្មីនេះឃើញគេថាអាម៉េចបានជាដាក់ទោសញឹមបណ្ដាធ្ងន់ជាងយុនមីនទៅទៅចេះអាហ្នឹងសិតតើអូខេបន្តិចទៀតយើងនឹងលើកពីបញ្ហានេះតែអ្វីដែលយើងចង់លើកឲ្យបងប្អូនកូនក្មួយបានដឹងអំពីបរិបទបច្ចុប្បន្នគឺវាមានការប្រែធៀបគ្នាជាកលៈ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 មកដូចរាល់ថ្ងៃហ្នឹងចឹងយល់ទេបាទហើយអ្វីដែលយើងដាក់ការព្រួយបារម្ភបងប្អូនដឹងព្រួយបារម្ភរឿងអីហ៎គឺយើងព្រួយបារម្ភធនធានមនុស្សខ្មែរចំនួនថ្មីដែលមិនមែនជាអតីតកម្មាភិបាលហើយដែលបច្ចុប្បន្ននេះកំពុងតែគ្រប់គ្រងអំណាចដែរយុវជនចំនួនថ្មីទាំងអស់នេះកំពុងតែច្បាមគ្រប់ស្ថាប័នគ្រប់ក្រសួងមន្ទីរទាំងតែពួកគាត់មិនស្គាល់ថាអ្វីទៅដែលហៅថាកម្មាភិបាលនោះទេយល់ទេបងប្អូនជឿអត់ម្ដងទៀតអ្វីដែលយើងជាអ្នកចាស់ទុំជំនាន់ដើមយើងមានការព្រួយបារម្ភយ៉ាងខ្លាំងណាស់បាទចំពោះក្មេងសកលក្រោយដែលគាត់មិនធ្លាប់លំបាកវេទនាគាត់កើតមកលើកំណោមាសប្រាក់គាត់កើតមកដេកស៊ីសំណុកសុខស្រួលជាមួយនឹងគេមរតកដែលពួកយើងបានរៀបចំនិងបន្សល់ទុកជូនគាត់ឥឡូវនេះយើងមើលឃើញពួកនោះកំពុងតែបង្កើនភាពរញ៉ៃរញ៉ៃខ្លាំងណាស់នៅក្នុងសង្គមជាតិយើងនេះជាបញ្ហាអ្នកខ្លះប្រើប្រាស់ទឹកលុយទៅទិញផ្កាយពាក់ទិញសាក់ពាក់ទិញបន់កលែងខ្លាញ់ខ្លាញ់យកមកកាន់កាប់ហើយបង្កើតនៅបញ្ហាជាច្រើនដោយថ្មីថ្មីនេះ ACU ណាលោកអោមជន្ទៀងបានធ្វើសន្និសីទសារព័ត៌មានមួយលើកឡើងអារឿងនៅកោះកុងហ្នឹងបងប្អូនគិតមើលនៅកោះរុងច្រឡំកោះកុងនៅកោះរុង5នាក់បនត្រឹមមេឃុំចៅសង្កាត់មានលុយវាល់លៀនគាត់ទៅអូបោគាត់មកគាត់ដឹកភ្ញៀវកំពុងសោមកោះរុងជាង1លានដុល្លារអស្ចារ្យដែរទីឃើញឥឡូវជាប់គុកអស់ហើយជាប់គុកអស់ហើយមានបងប្អូនណាបានដឹងរឿងហ្នឹងអត់មានបងប្អូនណាបានមើលអដែងណែសន្និសិទសារព័ត៌មានរបស់អដែងណែអង្គភាពប្រឆាំងអំពើពុករលួយដែរអត់ខ្ញុំមើលហើយខ្ញុំចាក់ស្ដាប់ឡើងវិញពីរបីដងតម្រមនឹងយល់សាច់រឿងតម្រមនឹងយល់សាច់រឿងពួក
លោកអោនទៀនទៀមគាត់ប្រឹងបញ្យលរបៀបបញ្យលរបស់គាត់ហ្នឹងគឺថាវាគួរឲ្យយើងយល់បានតែប្រហាក់ចាក់មែនតើតតចាក់2ដង3ដងមកស្ដាប់អូអាហ្នឹងអញ្ចឹងតាបាទគេរៀបណាមន្ត្រីទាំងអស់ហ្នឹងមកខົບខិតជាមួយនឹងអុកញ៉ាស្អីគេនោះម្នាក់នោះក្មេងដែរហើយភាកច្រើនសត្វពួកក្មេងៗអញ្ចឹងអត់មានអាខ្ពួកក្បាលកាចាស់50 60ហ្នឹងទេអត់មានទេណែអ្វីដែលយើងពួយបារម្ភគឺវាចេញពីអាប្រភពហ្នឹងដែលយើងលើករឿងដែលនិយាយអារឿងដែលយើងភ័យហើយព្រួយបារម្ភគឺរឿងហ្នឹងរឿងពួកអាក្មេងក្មេងដែលឡើងមកកាន់អំណាចសកលក្រោយហ្នឹងគឺវាចង្រៃអញ្ចឹងហើយនៅមានទៀតអអា PM រតនគិរីអារងអីណែប៉លីសនៅកណ្ដាលអីហ្នឹងបងប្អូនមើលសឹកតាក្មេងក្មេងសកលក្រោយសឹកតាក្មេងក្មេងសកលក្រោយទាំងអស់ហើយពួកនឹងហើយដែលជាតង្កូវសង្គមដែលយើងដាក់ការពួយបារម្ភហើយយើងលើកប្រធានបទហ្នឹងយកមកនិយាយថ្ងៃហ្នឹងយើងភ័យអញ្ចឹងហើយនៅមានអាធំហ្នឹងរាប់ពាន់អ្នកទៀតហ៎គ្រាន់តែថាវាអត់តន់វែកអត់តន់រមុខឃើញអញ្ចឹងហើយបានយើងនិយាយថាអភិក្រមទី5នេះហើយនឹងអាគោលការណ៍ពីរពង្រឹងផ្ទៃក្នុងរបស់សម្ដេចនាយកនេះឥឡូវថ្មីថ្មីហ្នឹងគឺកំពុងតែពុះកញ្ជ្រោលហើយបាទលោកដាក់ផែនការអភិក្រមទី5ហើយនឹងអាពង្រឹងកែតម្រង់ពង្រឹងផ្ទៃក្នុងហ្នឹងគឺថាដល់ហើយយើងឃើញដល់ហើយតែក៏ល្អដែរបាទកុំឲ្យចាំដល់ទៅពេលគៀកបោះឆ្នោតចាំចាប់ផ្ដើមធ្វើការកែតម្រង់ចាប់ផ្ដើមអនុវត្តអរិយនេះអភិក្រមអាហ្នឹងគេថាយើងធ្វើប្រជាពិធទៀតមែនទេអញ្ចឹងខ្ញុំឯកភាពចំពោះគ្រប់ចំណាត់ការរបស់អតីតរដ្ឋាភិបាលខ្ញុំសូមឯកភាពបាទបាទបាវចនា2ហើយនឹងអភិក្រម5អានឹងវាស្ដែងចេញមកអញ្ចឹងបងប្អូនឥឡូវបងប្អូនមើលពួកអនឹងវ័យសិតអញ្ចឹងខ្សែជាងខ្សែស្ដើងសាមក្រាស់ពួកហ្នឹងសិតតែពួកកើតអត់តនសម័យអពរទេសិតតែពួកកើតក្រោយគាត់ផ្លោងទាំងអស់ពួកហ្នឹងចឹងហើយអ្វីដែលយើងកំពុងតែយកមកប្រកប្រាយគ្នាគឺបញ្ហានេះឯងបញ្ហានេះឯងអាហ្នឹងគឺដោយសារអីដោយសារតែអាកម្មាភិបាលដែលប្រែធាតហើយនេះវាមកបង្កើតកូនចៅវាអញ្ចឹងអាហ្នឹងហើយដែលធ្វើឲ្យសង្គមរបស់យើងពិបាកពិបាកហើយខ្ញុំគិតថាមិនងាយទេមិនងាយទេការកសាងបេះដូងឲ្យទៅជាកម្មាភិបាលឡើងវិញខ្ញុំថាមិនងាយទេទៅមនុស្សអត់មានឱកាសគ្មានឱកាសសារជាថ្មីទៀតទេជឿចុះខ្ញុំសុំហ៊ានធ្វើការសន្និដ្ឋានអញ្ចឹងបាទអត់ទេសូមបងប្អូនទាំងអស់គ្នាកុំស្រមៃចង់បានកម្មាភិបាលដែលល្អហើយវានឹងកើតនៅក្នុងសង្គមយើងបច្ចុប្បន្ននេះចប់ហើយស្លាប់បាត់អស់ហើយមានតែកើតឡើងនៅក្រមមន្ត្រីឯកឧត្តមលោកជំទាវអាខ្លះហៅសបត់ការវាដាក់លោកអត់បានទៀតវាតេមកស្ដីឲ្យឯងទៀតវាថាហេអ៊ំឯងដាក់ខ្ញុំលោកមិញទៅទៅខ្ញុំងាយឯឧត្តមអាមួយប៉ុនត្រឹមចៅសង្កាត់នៅកោះរុងងាយឋានៈវាស្មើនឹងរដ្ឋលេខាធិការមុនដំបូងគឺរដ្ឋលេខាធិការនៅឯណារដ្ឋសភាអញ្ចឹងអគ្គលេខាធិការដ្ឋានរដ្ឋសភាក្រោយមកទៀតមកមានបញ្ហាទៅគេដកអាងារហ្នឹងទៅវាយកលុយទៅទិញអាម៉េចអីអាម៉េចយើងក៏មិនដឹងដែរបានទៅជាទីប្រឹក្សាគណៈរដ្ឋមន្ត្រីមួយទៀតអានឹងនិយាយនេះមិនមែនខ្ញុំបរិហាគេទេខ្ញុំនិយាយតាមលោកអោមជំទាវទេគាត់ថាអញ្ចឹងគាត់ថារាល់ថ្ងៃហ្នឹងអាមួយដែរ
ចៅសង្កាត់ហ្នឹងដែលគេយកទៅដាក់គុកបាត់ហើយហ្នឹងអាហ្នឹងអាហ្នឹងងារវាជាធរមាននៅជាឯកឧត្តមបនបនត្រឹមចៅសង្កាត់ឯងឲ្យតែមានប្រាក់ចង់បានឋានៈស្អីក៏បានដែរនេះគឺជាការព្រួយបារម្ភមួយរបស់យើងជាមនុស្សចាស់យើងអត់ចង់ឃើញសង្គមយើងនេះបន្តទៅមុខដោយវប្បធម៌បែបនេះទេអូខេដែរទេខ្ញុំសុំសង្ខេបដោយខ្លីបាទខ្ញុំបាទសុំសង្ខេបប្រធានបទនេះដោយខ្លីត្រឹមនេះពីព្រោះថាបើឲ្យវែកញែកឲ្យវែងច្រើនរឿងច្រើនករណីយើងគ្រាន់តែចង់បញ្ជាក់ជូនប្រិយមិត្តឲ្យបានជ្រាបថាយើងគ្រាន់តែដាក់ការព្រួយបារម្ភតើថ្ងៃអនាគតទៅប្រទេសយើងនឹងជួបបញ្ហានេះជាច្រើនទៀតជាច្រើនទៀតសំខាន់ណាស់នៅពេលពួកអាក្បាលកាចាស់កាចាស់ពួកយើងហ្នឹងចំនួនពួកយើងហ្នឹងវាងាប់អស់ទៅវាផុតរលត់ដង្ហើមពីផែនដីនេះទៅនេះតើយើងនឹងអាចមានវាសនាឃើញស្រមោលកម្មាភិបាលពីអតីតកាលបានទៀតដែរទេអត់ទេវាទៅមុខហើយវាទៅមុខហើយអើខ្ញុំព្រឺខ្លួនណាស់នៅពេលដែលឮគេបកអាក្រាក់រឿងអំពើពុករលួយរបស់មន្ត្រីត្រឹមចៅសង្កាត់នៅកោះរងមួយញាក់សាច់ញាក់សាច់មកអូគេរៀបឈប់ឆាកអានេះគេហៅថាល្បិចគេបោកបោកប្រាស់បោកប្រាស់រត់យកដីអើយខ្ញុំមិននឹកស្មានថាដីនៅកោះរងដល់ថ្នាក់មហិច្ឆតាសិតតែរាប់លានគាត់ទៅយកទៅដាក់ប្រចាំធនាគារអស្ចារ្យអស្ចារ្យអូខេខ្ញុំបាទសុំបដូររឿងទៅព្រោះថាមើលទៅរឿងនេះបើឲ្យទៅជែកវែងឆ្ងាយពេកតែមុននឹងបញ្ចប់រឿងមួយនេះតើបងប្អូនឯកភាពដូចយើងលើកអំបញ្ញមិញនេះតើឬទេបាទយើងលើកមកនេះគឺវា45នាទីទៅហើយ45នាទីទៅហើយហើយយើងសង្ឃឹមថាក្មួយក្មួយដែលងើបឡើងធ្វើជាមន្ត្រីក្នុងជួររដ្ឋាភិបាលនេះទៅថ្ងៃអនាគតសូមរិះរកវិធីយ៉ាងម៉េចដើម្បីកុំឲ្យប្រទេសយើងពោពេញទៅដោយធនធានមនុស្សដែលចម្រៃអញ្ចឹងច្រើនពេកសូមបង្វរបានដែរទេពីពួកយើងវាងាប់បាត់អស់ហើយវាមានតែពួកក្មួយក្មួយឯងនឹងឯងដែលរងឯងណាខ្លះអនុរដ្ឋលេខាធិការអាខ្លះអគ្គនាយកដ្ឋានអាខ្លះរដ្ឋលេខាធិការនេះអាខ្លះច្បាយខេត្តនេះហើយសិតតាក្មេងៗឯងតើអាចជួយបានអត់បើក្មួយក្មួយបងប្អូនមិនជួយតម្រង់ទិសពីពេលនេះទៅទីខ្ញុំខ្លាចប្រទេសយើងវាអត់បានសោះប្រយ័ត្នប្រយ័ត្នអស់ពីសេរីសម្ដេចនាយកទៅសម្ដេចសខេងទៅសម្ដេចសៃឈុំទៅពួកអាក្បាលកាចាស់កាចាស់ខាន់សវណ្ណនេះចេតរូបលួងអស់ទៅវិបោណាអស់ជំនាន់យើងចាស់ចាស់ទាំងអស់ហ្នឹងក្បាលកាចាស់កាចាស់ហ្នឹងក៏ទៅអស់ដែរអាក្មេងក្មេងឡើងមករលេលើលេលើលេសត្តមៈអញ្ចឹងអញ្ចឹងវិបោប្រទេសនេះប្រទេសនេះលីអស់ហើយតាពេលណាវាមានគំលាតគ្នារវាងអ្នកមាននិងអ្នកក្រខ្ពស់ពេកវាមានអំពើអយុត្តិធម៌ចេះតែច្រើនទៅច្រើនទៅសង្គ្រាមដាច់ខាតវានឹងផ្ទុះឡើងប្រាប់បាទប្រាប់ក្មួយក្មួយនិងបងប្អូនឲ្យបានជ្រាបសង្គ្រាមផ្ទុះឆ្នាំ1970គឺដោយសារហេតុផលអញ្ចឹងសពសន្តិភាពបានតែជាង10ឆ្នាំ53មក70 7ទៅ10ឆ្នាំឯងដឹកនាំក្រោមការដឹកនាំរបស់សម្ដេចសីហនុបានតែ17ឆ្នាំឯងផ្ទុះសង្គ្រាមភីងដោយសារអី
ដោយសារអត់យកចិត្តទុកដាក់អារឿងចឹងគិតតែពីថតគុណគិតតែពីសុបាយនឹងសិល្បៈសុបាយនឹងកីឡាគេហៅថាសុបាយភ្លេចខ្លួនសុបាយនឹងជ័យជំនះចង់បញ្ចប់នគរនេះមួយទៅមុខខ្ទេចទាំងអស់ដោយសារអីដោយសារកម្លាំងងើបឡើងកម្លាំងងើបឡើងចរន្តពីរវិរុទ្ធចឹងហើយទើបវាចេញជាបដិវត្តមកពីអញ្ចឹងហើយបានគណៈបកប្រជាជននឹងឈ្នះនេះឈ្នះដោយសារអីដោយសារតែការគ្រប់គ្រងអំណាចរបស់អ្នកគ្រប់គ្រងអំណាចជំនាន់មុននឹងវាបកករឿងអញ្ចឹងអញ្ចឹងយើងកុំចង់ជន់លើដានចាស់ដែលយើងមិនគួរចង់ជន់ដែលយើងមិនត្រូវជន់ណាអូខេយល់ដែរទេបើយល់បើឯកភាពសូមខមមិនថាយល់ឬក៏ឯកភាពឬក៏អូខេម្នាក់មួយយើងបដូររឿងរឿងដែលយើងប្រើបដូរគឺរឿងចំពោះមុខថ្មីចេះព្រឹកមិញព្រឹកមិញនេះព្រឹត្តិការណ៍ដែលប្រជាពលរដ្ឋខ្មែរទន្ទឹងរង់ចាំមើលគ្រប់គ្នាគឺការចូលទៅធ្វើការងារការផ្ទេរតំណែងរវាងចង្វាយខេត្តចាស់និងចង្វាយខេត្តថ្មីនៅកំពង់សោមរវាងលោកគុជចម្រើននិងលោកអតីតចង្វាយខេត្តចាស់យុនបិមែនតែទេសុំសួរប្រិមិត្តមានប៉ុន្មានអ្នកដែលបានចូលមើលការឡាយផ្ទាល់ក្នុងផេករបស់សម្ដេចកាឡាហោមសខេមានប៉ុន្មានអ្នកលើកដៃបាទពោះពឹកមិញនេះខ្ញុំបានមើលហើយចំណុចដែលយើងគួរឲ្យចាប់អារម្មណ៍មួយជាលក្ខណៈមិនមែនរឿងនយោបាយស្អីទេចាប់អារម្មណ៍គឺការឡាយចេញពីក្រុងកំពង់សោមរបស់ផេកសម្ដេចសខេនេះគឺមានភាពរអាក់រអួលដោយសារសេវាអ៊ីនធឺណិតរញ៉េរញ៉ៃខ្សោយវិលអញ្ចឹងទូស្គាល់អត់ទទួលស្គាល់អត់កាលពីអដែងណែផ្សាយផ្ទាល់អាដួលរលំអីហ្នឹងយើងតាមដាន3 4 5ថ្ងៃហ្នឹងអាដួលរលំអាគីហ្នឹងក៏អញ្ចឹងដែរអ្នកដែលគ្នាទៅផ្សាយផ្ទាល់ហ្នឹងគឺថាសេវាអ៊ីនធឺណិតអន់ចុយម្រាយប្រាប់ឲ្យធំអញ្ចឹងបងហេតុអីបានជាកណ្ដាលទីក្រុងទេសចរដ៏ធំនេះអន់សេវាអ៊ីនធឺណិតម្ល៉េះពួកអ៊ីនធឺណិតរហងៃហ្នឹងវាប្រើតែ3ប្រព័ន្ធទេធំធំដែលរត់នៅកំពង់សោមហ្នឹងអាបតាមហាងអាហ្នឹងវាផ្សេងគេប្រើ Wi-Fi តែនិយាយវារឿងដូចគ្នាគេនៅខ្វាយផ្សេងខ្ញុំមិនដឹងថាតើសាលាខេត្តប្រសេអនុហ្នឹងមានបំពាក់ Wi-Fi អត់ឬមើលក៏ស្អីអត់ខ្ញុំមិនដឹងទេតែបងប្អូនទទួលស្គាល់ឃើញផេករបស់អរិញសម្ដេចសខេងហ្នឹងវិលវិលខ្ញាល់លើតង្ហាល់បងប្អូនមើលហ្នឹងឡើងដល់ 2K 3K ចាប់បាក់វិលខ្ញាល់ធ្លាក់មនៅសល់500 600វិញវយូជាវិលលេងវិលមកដល់10នាទី5នាទីបានណានៅមើលមែនទេទទួលស្គាល់ចឹងហ៎អានឹងមួយទៅលើកបន្តិចទៅចោះហើយអានឹងក្រសួងណាក្រសួងទូរស័ព្ទណាគេដឹងខ្លួនឯងមើលក្រុមហ៊ុនទាំងឡាយទាំងពួកដែលរស់ស៊ីនៅកំពង់សោមមានប្រមាណប្រព័ន្ធបាច់បញ្ចេញឈ្មោះយកចិត្តទុកដាក់ឲ្យមែនទេពួកកន្លែងទេសចរវាត្រូវមែនតើក្រុមកំពង់សោមនឹងគាត់បំពាក់ប្រព័ន្ធ free wifi មួយបាញ់ហែកពីលើទៅណានៃហ្មងមកត្រូវមែនត្រូវមកវិលខ្ញាល់លើប្រទេសឡង់អញ្ចឹងទេបាទមែនទេអូខេមួយរឿងមួយទៀតយើងបានឃើញក្នុងការផ្លាស់ប្ដូរផ្ទេរភារកិច្ចនេះគឺប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសទាំងនៅក្រៅប្រទេសចូលច
ូលរួមចង់ដឹងចង់ស្ដាប់បាទសំឡេងរបស់យុនមីននិយាយថាម៉េចសំឡេងរបស់អលែងណែលោកគូចម្រើនបញ្ញាចិត្តថាម៉េចហើយរបស់អលែងណែលោកអបនយោរដ្ឋមន្ត្រីសខេងលោកនឹងមានការប្រាំផ្ញើអីខ្លះតាមការពិតលោកអបនយោរដ្ឋមន្ត្រីសខេងលោកបានមានប្រសាសន៍ត្រូវទាំងអស់របស់ខ្ញុំឯកភាពជាមួយគាត់គ្រប់ចំណុចដែលគាត់ប្រាំផ្ញើវាអត់មានរឿងអីបើពួកគាត់បានព្រៀងអស់ហើយតាំងពីបណ្ដាំរបស់គាត់5ប្រការស្អីស្អីហ្នឹងគឺថាឃើញទាំងអស់បាទផ្ដាំអារឿងទឹកសមុទ្របរិស្ថានផ្ដាំផ្ញើពីរឿងរេងណែសន្តិសុខផ្ដាំផ្ញើពីរឿងសំណង់ផ្ដាំផ្ញើស្អីស្អីច្រើនណាស់បាទយើងឯកភាពតែបងប្អូនដឹងទេអង្គពុកប្រាជ្ញរបស់យើងចាប់អារម្មណ៍មួយឃ្លាចុងក្រោយមួយឃ្លាចុងក្រោយហើយខ្ញុំតាមដានមើលពួកព័ត៌មានពួកអាលេងព័ត៌មានគេហៅថាពួកអា website ដូចជាអត់ឃើញអាណាមួយចាប់យកកន្លែងចំណុចសំខាន់របស់អរិញបងខេងបាត់លើកនឹងផងគេលើកតែ5ចំណុចគេលើកតែអាស្អីណានោះតែអាចំណុចមួយតែគិតចប់ហ្នឹងអានឹងសំខាន់ជាទីបំផុតអានឹងហើយជាចំណុចដែលធ្វើឲ្យផ្ទុះរឿងដួលរលំអាគារនោះអានឹងហើយគឺជាចំណុចគ្រឹះដែលធ្វើឲ្យដូរយន្តមីនអានឹងហើយគឺជាហេតុផលដែលធ្វើឲ្យគូចចម្រើនអាចហក់ពីកំពង់ចាមទៅពងសោគឺរឿងអីសុំរំលឹកបងប្អូនបន្តិចតើបងប្អូនមានចងចាំបានដែរទេថាអង្គប្រុសប្រាជ្ញរបស់យើងធ្លាប់បានលើកពីរឿងបញ្ហាហេតុអីបានជានៅកំពង់សោមក៏ដូចជានៅទូទាំងប្រទេសកើតមានរឿងសំណង់ខុសច្បាប់ច្រើនម្ល៉េះយើងបានលើកពីម្សិលមិញថ្ងៃយើងបានលើកថាហេតុផលដែលធ្វើឲ្យសំណង់នៅកំពង់សោមនិយាយដល់ឡែកនិយាយជារួមសំណង់ទូទាំងប្រទេសគឺភាគច្រើនសាងសង់ទៅហើយអត់ទាន់មានលិខិតអនុញ្ញាតពីក្រសួងដែនដីនគររូបនីយកម្មទេអានេះយើងនិយាយអំពីសំណង់ខ្នាតធំធំឯសំណង់ផ្ទះតូចតូចអានោះដឹងថាមានហើយពីព្រោះវាជាសិទ្ធិរបស់ភូមិបាលខេត្តត្រឹមបងប្អូនអាចចាំបានអត់ថាមកអំពីច្បាប់សាងសង់នឹងវាយឺតពេកពេលនោះយើងបានបន្ថែមមួយទៀតថាយឺតហើយថ្លៃឬក៏ថ្លៃហើយយឺតពីរអាថ្លៃហើយអស់លុយហើយយឺតមិនលឿនទើបធ្វើឲ្យរដ្ឋអំណាចមូលដ្ឋានមួយចំនួនណានោះបង្ខំចិត្តអនុញ្ញាតឲ្យគេសាងសង់ជាបណ្ដោះអាសន្នសិនទៅបងប្អូនមិនចាំទេពេលនោះខ្ញុំខ្លាចបងប្អូនភ្លេចខ្ញុំថាឲ្យបងប្អូនខមមិនពាកសិនទៅចង់ចាំដែរទេថាចាំរស់ចន្ទានថាត្រាំអ៊ីទឹកបាទកុំខ្វល់លើតាត្រាំអ៊ីទឹកក៏ជាមន្ត្រីស្ពឹកជាងគេក្នុងចំណោមគណៈរដ្ឋមន្ត្រីអានេះយងសម្ដីរបស់បញ្ញយុឥឡូវយើងនិយាយអំពីរឿងបញ្ហាច្បាប់សាងសង់ដែលយឺតជាទីបំផុតស្រាប់តែព្រឹកបាញ់នេះ
យើងបានលឺបងខេក៏លើកសម្ដេចសខេងលើកមកខ្ញុំវាហួសចិត្តខ្ញុំថាអីអាមិចក៏ចិត្តគាត់ហើយតែចិត្តយើងដូចគ្នាម្ល៉េះហេតុអីក៏គាត់មើលឃើញដូចយើងម្ល៉េះយើងលើកតាំងពីម្សិលមិញថ្ងៃស្រាប់តែថ្ងៃហ្នឹងលោកទៅលើកដូចប្រឹកមិញតែព័ត៌មានផ្សេងផ្សេងអត់មានឃើញណាលើកបញ្ហាហ្នឹងមកឯងមើលរំលងបាក់មិនដឹងជាគេគិតយ៉ាងម៉េចខ្ញុំក៏មិនយល់ចំណុចនេះគឺជាកំហុសមួយរបស់ក្រសួងដែនដីនគររូបនីយកម្មឥឡូវសូមបងប្អូនកុំឲ្យវែងឆ្ងាយស្ដាប់គាត់ម្ដងនោះនេះ